ហើយសូមជម្រាបសួរដល់ប្រិយមិត្តទាំងអស់គ្នាដែលកំពុងតាមដានការផ្សាយរបស់យើងនៅថ្ងៃនេះបាទមែនទេរត់ហើយថ្ងៃនេះគឺយើងមានល្បែងថ្មីមួយទៀតហើយសម្រាប់ប្រិយមិត្តមិត្តមិត្តយុវវ័យទាំងអស់គ្នាលេងកំសាន្តហើយល្បែងនេះគឺមានឈ្មោះថាដៃឯងជើងឆ្នោម អូខ្វាក់លឺឈ្មោះក៏ចង់លេងដែរហើយថ្ងៃនេះគឺយើងមានអ្នកចូលរួមលេងគឺចំនួន2ក្រុមដែលមួយក្រុមគឺមានចំនួន2នាក់ហើយពួកគាត់កំពុងតែឈរនៅលើឆាកនេះជាមួយពួកខ្ញុំតែម្ដង ឃើញថាឥឡូវយើងដាក់ក្រុមមកពួកគាត់ហ្មងណាក្រុមខាងភៀបអេហើយក្រុមខាងខ្ញុំប៊ីអូខេហើយយើងមកខាត់ពេលវេលាយូររត់យើងចាប់ដើមលេងតែម្ដងជិះសម្រាប់វគ្គទី1នេះគឺយើងតម្រូវឲ្យសមាជិកមួយក្រុមមួយរូបឈរទល់ខ្នងគ្នាហើយចងដៃភ្ជាប់គ្នាដើម្បីបោះក្របបាល់នេះចូលទៅក្នុងកន្ត្រកឲ្យបាន20គ្រាប់មានន័យថាទាំង2នាក់ហ្នឹងបោះបានគ្រប់20គ្រាប់ពួកគាត់នឹងទទួលបាន20ពិន្ទុដូចគ្នាទាំងទី តាមនឹងដែរអញ្ចឹងយល់ហើយណានឹងហើយសូមបញ្ជាក់ផងដែររយៈពេលលេងក្នុងវគ្គនេះគឺមានរយៈពេល1នាទីអញ្ចឹងឥឡូវហើយរត់ឲ្យចាប់ដើមរាប់បានខ្ញុំចាប់ដើមរាប់ហើយណាមួយពីរបីចាប់ដើមហើយកុំឲ្យចេញពីគំនូសពោះទៅក្រូចណាហ្នឹងហើយតោះឥឡូវណាឥឡូវណាឥឡូវរត់អស់ប៉ុន្មានទីអូយបានមិនគ្រាប់អីឥឡូវឡើងបានប៉ុន្មានអឺបានពីរគ្រាប់ហើយជួយជួយតែដៃគាត់តិចមក តោះជួយទៀតដែរអបអរសាទរគាត់ទាំងអស់គ្នាអូចិត្តដល់ហើយលឿនប្រាំបួនបីពីរមួយអស់ម៉ោងអូយអញ្ចឹងឥឡូវទៅមើលមើលថាតើគាត់បានប៉ុន្មានដល់ជាងរត់អាចទៅយកនេះបានភៀបឃើញថាក្រុមគាត់បោះបានច្រើនណាស់ណាភៀបខាងខ្ញុំអាចច្រើនណាស់មួយពីរប្រាំគ្រាប់ប្រាំមួយប្រាំពីរ បាទអញ្ចឹងឃើញថាគឺបានតែ7គ្រាប់តែប៉ុណ្ណោះដូច្នេះអត់គ្រប់ចំនួនទេអញ្ចឹងក្រុមទាំង2បកគោលជូនសូនពិន្ទុដូចគ្នារត់បែបទី2បែបទី2នេះគឺតម្រូវឲ្យខាងផុសៗម្ដងមកក្រុមមួយយើងឈរទល់ក្នុងគ្នាដដែលប៉ុន្តែយើងចង់ជើងម្ដងជើងណាដែររត់ចង់ជើងស្ដាំមួយពីរបីចាប់ដើមដាក់ណាលឿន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  អលឿនអលឿនអលឿនទិសជិតអស់គ្នាអាចទៅដៃបានអូក៏បាន3ហើយបាន3គ្រាប់ហើយបាន3គ្រាប់ហើយអលឿនលឿនណាតោះតោះតោះអឺដល់ពេលហើយអលឿនអលឿនអូអស់ពេលឈប់អស់ពេលហើយអស់ពេលហើយអស់ពេលហើយធៀបមើលខាងភៀបបានមិនដែរឥឡូវយើងទៅមើលទាំងអស់គ្នាហ្មងតោះអញ្ចឹងឥឡូវខ្ញុំសុំរាប់នៅក្នុងកូនខ្ញុំតែម្ដងហ្នឹងហើយគឺដល់ពេលនេះគឺមានតែ ចំនួន3គ្រាប់តែប៉ុណ្ណោះឃើញទាំងអស់គ្នាណាបានព្រាមគ្រាប់បាទជួយតែដៃគាត់មួយមកបាទរត់អញ្ចឹងសម្រាប់វគ្គទី2នេះគឺក្រុម B គាត់ទទួលបាន5ពិន្ទុប៉ុន្តែអត់ទាន់នឹងថាអ្នកណាឆ្នាំណាចាញ់ទេមិញហ្នឹងគឺប្រុសៗលេងតែឥឡូវនេះគឺស្រីៗលេងម្ដងហើយប្រុសៗគាត់ជាអ្នកដាក់គ្រាប់បាល់នេះវិញម្ដងហ៎ឥឡូវខ្ញុំចាប់ដើមរាប់ណា 阿伦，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 那接接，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 那接接。看那帮班没分组，阿伦，阿伦，哦，看那帮班没分组，看那这帮班没分组，阿伦，阿伦，就叫大家快点把，就叫大家快点，抓到，抓到，抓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 ，
chộp ôi rôm ê có bán pi pi crop hay hay khang bi vĩnh à tụ tụa bán bẩn tụ tê chăng à là này bộ bẩn tụ chun có tặng vẹt ti môi ti pi ti bấy dương khơi thang rôm ê còn tụ bán trăm bẩn tụ miền này thang vẹt ti pi còn tụ bán bay bẩn tụ vẹt ti bấy tụ bán pi bẩn tụ vẹt ti mũi còn tụ bán bẩn tụ tê để dương khơi làm nát nương ai hãy sắm đạp rôm ti pi vĩnh ca vẹt ti pi cứ quạt tụ bán trăm bẩn tụ hay riải vẹt ni vĩnh cứ quạt tụ bán bẩn tụ tê rôm bẩn tụ cứ trăm smile khnì bạn chẳng biết ăn miên đã chín ăn miên đã chanh thì chẳng ở lời nít chẳng xua còn tí nhá dương khơi than lên mấy miên ca ở bờ chôm bờ trăng từ bên từ máu cất thay dòng mạch đá chui khi từ bên từ máu mời tẹt chương hệ đưa tụi bây chỉ lên bờ trăng này đá bên tác còn nơi tại chui khi từ bên từ máu đây dương cất thay ca lên mấy ở sạ ca khnì mẹ nè dương cất thay chấp bờ sân chứ ca sạ ca khnì bên dương cất thay vẽ kiếm năng bia tơi chỉ dạng nè đây bờ sân dương sạ ca khnì với nhá bờ dương sạ ca khnì ơi toát
ឲ្យគ្នាតតទៅវិញទៅមកម្ដងម្នាក់ប្រហែលជាតតចូលបានរៀងខ្លួនចឹងបងតែគាត់ថាហ្គេមនេះចង់ឈ្នះរៀងខ្លួនចឹងអញ្ចឹងខំរឹងតតយកយកឈ្នះរៀងខ្លួនហ្នឹងហើយបាទអូខេអរគុណបាទអរគុណណាស់អ្នកទាំងអស់គ្នាចឹងយើងឃើញថាល្បែងកំសាន្តនេះគឺអត្តន័យអប់រំមែនទែនចំពោះមិត្តមិត្តយុវវ័យយើងទាំងអស់គ្នាហើយសម្រាប់វគ្គហ្គេមរបស់យើងក៏មានជារង្វាន់លើកទឹកចិត្តដល់គាត់ផងដែរមានជាអាវយឺតបាទអរគុណណាស់ទស្សនិកជនទាំងអស់គ្នាវគ្គល្បែងកំសាន្តរបស់យើងគឺបានមកដល់ទីបញ្ចប់ហើយនៅសប្តាហ៍ក្រោយយើងមានអ្វីដែលថ្មីហើយប្លែកពិសេសសម្រាប់ទស្សនិកជនជាបន្តទៀត